ជំរាបសួរអំពូមីងកសិករថ្ងៃនេះផងដែរខ្ញុំបាទសិលាជាបុគ្គលិកផ្នែកទីផ្សារនិងបច្ចេកទេសរបស់ក្រុមហ៊ុន Medigrip Protection ប្រចាំខេត្តកំពង់ចាមផងដែរហើយក្នុងថ្ងៃនេះខ្ញុំបានចុះមកខាងស្រុកអូមាសខេត្តកំពង់ចាមមកចំការស្វាយអឺអំប្រុសឈ្មោះថាអំសានដែលគាត់កំពុងតែតែងមែកស្វាយចំនួន400ដើមត្រៀមនឹងការចាក់អរម៉ូនអឺបាញ់បញ្ចេញផ្កាស្វាយខុសរដូវរបស់គាត់ផងដែរហើយខ្ញុំនឹងមកនិយាយអំពីអត្ថប្រយោជន៍មួយចំនួននឹងការតែងមែកខ្លះៗជូនអំពូមីងកសិករសម្រាប់អត្ថប្រយោជន៍ទី1គឺយើងអឺធ្វើឲ្យដើមស្វាយរបស់យើងមានពន្លឺថ្ងៃចេញចូលគ្រប់គ្រាន់ខ្យល់អាកាសចេញចូលល្អធ្វើឲ្យផ្កាស្វាយរបស់យើងលូតលាស់ល្អផងដែរទី2យើងងាយស្រួលក្នុងការគ្រប់គ្រងទៅលើប្រភេទជំងឺប្រភេទដង្កូវប្រភេទសត្វល្អិតដែលមកបំផ្លាញផ្កាស្វាយឬក៏ក្តាប់ស្វាយរបស់អំពូមីងកសិករផងដែរទី3គឺយើងចំណេញទៅលើការថ្លៃដើមថ្លៃចំណាយដែលយកមកថែទាំទៅលើផ្កាស្វាយក្តាប់ស្វាយរបស់អំពូមីងផងដែរក្រោយពីការតែងមែករួចធ្វើឲ្យការបាញ់ចំណេញជាងការមិនទាន់តែងមែកដែលមែកច្រើនស្លឹកច្រើនធ្វើឲ្យយើងចោះនៅការថ្លៃចំណាយមួយទៀតខ្ញុំនឹងនិយាយអំពីការតែងមែកស្វាយការតែងមែកស្វាយណាខ្លះដែលយើងត្រូវកាត់ចេញពីដើមដែលយើងហៅថាការតែងមែកស្វាយនេះទី1គឺយើងកាត់ទៅលើមែកកំពូលដែលដោះត្រង់ទៅលើវាធ្វើឲ្យយើងខាតបង់ในការបាញ់ថ្នាំទៅថែទាំក៏បាញ់ពិបាកដល់ដែរទី2យើងកាត់ទៅលើមែកវវដែលដោះទូចទូចទៅលើមែកដែលផ្សេងផ្សេងទៀតធ្វើឲ្យរញ៉េរញ៉ៃពេញដើមមួយទៀតគឺទី3គឺយើងកាត់ទៅលើមែកដែលដោះទោទៅរកគ្នាធ្វើឲ្យមលុបស្លឹកច្រើនពិបាកក្នុងការថែទាំផ្កាឬក៏ថែទាំផ្លែផងដែរជាចុងក្រោយពីខ្ញុំបាទសិលាជាបុគ្គលិកផ្នែកទីផ្សាររបស់ក្រុមហ៊ុន Medi សូមអរគុណសូមជម្រាបលាសូមរងចាំទស្សនាវីដេអូបន្តបន្តទៀតពាក់ព័ន្ធទៅលើចំការស្វាយផងដែរសូមអរគុណ។